្នុងជើកាច់ដែលស្ថិតនៅក្នុងភូមិជើកាច់ឃុំជើកាច់ស្រុកបាភ្នំខេត្តព្រៃវែងនៅលើកំពូលភ្នំអញ្ចឹងវត្តក៏វាខ្ពស់ហើយមានខ្ញុំបកករណានឹងរៀងធំជាងគេបន្តិចតម្រូវល្ងាចនេះញោមចាត់ចែងក្រែនឹងឲ្យខ្ពស់ជាងទៀតនឹងក្រាន់បើញោមចាត់ចែងក្រែឲ្យខ្ពស់បើសិនណាជាចាត់ចែងក្រែទៀតទៀតត្រូវអាត្មាឯនេះកម្ពស់នឹងវាទៀតទៀតបើបដោយអញ្ចឹងថ្ងៃនេះតម្រូវត្រូវតំណែងទៅតាមសង្គីយនីក្រែ5ជាព្រះមហាកស្សបៈចំណែកបែកខាងប្រគុណម្ចាស់ដែលនៅខាងឆ្វេងពហោះនៃខ្ញុំបកករណាអាត្មានិមន្តបើអំពីវត្តបទុមវតីរាជធានីភ្នំពេញញាតញោមស្គាល់ទាំងក្នុងប្រទេសទាំងក្រៅប្រទេសតាហើយទោះបីជាមិនបាច់ឧទ្ទិសនាមក៏ស្គាល់ដែរអញ្ចឹងទីក្រណថាប្លែកពីមុនមុនមកប្រគុណម្ចាស់ជាអនន្តឥឡូវថ្ងៃនេះប្រគុណម្ចាស់ជាមហានរតមានចក្ខុមានចក្ខុទិព្វព្រះមហានរតមានចក្ខុទិព្វញោមកាលពីព្រះអង្គកាលពីបូជាប្រសពរបស់ព្រះអង្គបានព្រះមហានរតនឹងឯងដឹងរឿងបានខាត់ឲ្យចាំកស្សបៈក្នុងពិធីបូជាសពព្រះមហានរតនឹងមើលឃើញទីវតាមិនពេញចិត្តដោយសារតកាសពដែលជាសិស្សចម្បងមិនទាន់ជាងមកដល់និមន្តមកដល់ឃើញការកើតទុកមិនសឹកចិត្តរបស់ទេវតាអញ្ចឹងបានខាត់ស្ដាច់ឲ្យរួងចាំបន្តិចហើយប្រគុណម្ចាស់នៅក្នុងវេលាគ្រានេះមិនដឹងថាមានចក្ខុទិព្វដែរក៏ឬក៏អត់ទេព្រោះថាព្រះមហានរត២ជំនាន់នោះហើយនិងមហានរត់ជំនាន់នេះប៉ុន្តែទោះបីជាយ៉ាងណាក៏ប្រគុណម្ចាស់នឹងមានបញ្ញាដែរជាចក្ខុដ៏ប្រសើរដែរអញ្ចឹងមានងារជាអនុរត់ដល់ល្ងាចនេះហើយប្រគុណម្ចាស់នៅខាងឆ្វេងដែរទី2ប្រគុណម្ចាស់ធ្លាប់ស្គាល់ហើយធ្លាប់ល្បីជាងគេទេសនាតមក្រែល្បីរហូតដល់ឥឡូវអញ្ចឹងទីប្រគុណម្ចាស់ដែលមានសម្បល់ស្មើសោកបណ្ដាអាត្មាមិនថាអញ្ចឹងទេអាត្មាថាដូចគុណសាអែមបើសម្បល់សាអែមអញ្ចឹងប្រគុណម្ចាស់ហ្នឹងមានងារជារាហុលដែលជាបុត្ររបស់ព្រះអង្គអញ្ចឹងទីប្រគុណម្ចាស់ប្រគិនតំណែងអញ្ចឹងហើយប្រគុណម្ចាស់ដែលនៅខាងស្ដាំព្រះនៃខ្ញុំបកករណាទី1នេះវិញញាតញោមក៏ធ្លាប់ស្គាល់ដែរហើយស្គាល់ទាំងក្នុងប្រទេសក្រៅប្រទេសដូចជាប្រគុណម្ចាស់ខាងឆ្វេងដែរអញ្ចឹងប្រគុណម្ចាស់នៅខាងស្ដាំព្រះទី1ហ្នឹងប្រគុណម្ចាស់និមន្តមក2ទឹកដីត្បូងថ្មបបៃលិនប្រគុណម្ចាស់ហ្នឹងមានងារធំណាស់នៅឯណោះញោមប៉ុន្តែមកដល់នេះទោះបីជាងារធំប៉ុណ្ណាក៏ដោយជួបអាត្មាវត្តកពុជាកាច់ងារហ្នឹងទុកមកកន្លែងសិនប្រគុណម្ចាស់នៅឯណោះជាបច្ចៅអធិការវត្តផងជាគ្រូបង្រៀនបាលីផងហើយជាព្រះអនុគុណស្រុកសាលាក្រៅផងតំណែងសត្តធំធំប៉ុន្តែដល់មកជួបអាត្មាតំណែងហ្នឹងទុកក្នុងនៅលើឡានសិនឡើងមកដល់ក្រែទេសហ្នឹងប្រគិនតំណែងថែមមួយទៀតជាមហាអនន្តអញ្ចឹងជាអ្នកបកកែចេះបកកែចាំបកកែដឹងបកកែយល់បកកែសំដែងដែរអញ្ចឹងអនន្តនៅក្នុងវេលាគ្រានេះក្នុងសង្គីយនីក្រែ5មានងារ2ដដែលបើក្រែ3ងារ2ដោះស្រាយផ្នែកបែកខាងប្រសូតនិងព្រះវិធម្មហើយដល់មកក្រែ5ហ្នឹងងារ2ដែរបានន័យថាមានងារជាអ្នកឆ្លោយមួយមានងារជាអ្នកសួរមួយហើយប្រគុណម្ចាស់ដែលនៅខាងស្ដាំពហោះទី2នោះដែរញាតញោមពុទ្ធបរិស័ទទាំងឡាយប្រគុណម្ចាស់វត្តព្រះពុទ្ធគូសាចារាជធានីភ្នំពេញមិនដឹងថាញោមនៅនឹងស្គាល់ដែរគុណដែរឬមួយក៏អត់ទេប៉ុន្តែថ្ងៃហ្នឹងទោះបីជាយ៉ាងណាយ៉ាងណីញោមចំណាំប្រគុណម្ចាស់ហ្នឹងជាសាស្ត្រាចារ្យ
ไอ้ยังที่พนายไปคางบะไลสังสกรับปะกายขยมปะการณาปะกินเงียปะกินตำนายยางละอ้อยจังปะกุลมาจับปะกอดจิตธาตุตูลายได้ตอนให้เพียปันเงียเมาคางมหานรสในวิ่งได้ปะกุลมาจับกำปงแต่ชาบลุ่ยขมมขมมขมมโดยจิตเมียนเรื่องไอ้การลางไอ้เลือดปกุลมาจากยมปการนาปกินเงี้ยเอาเชี่ยมหานรสตาปกุลมาจากยัวตัวยางนาได้บัสนาจียัวตัวหรือก็มันยัวตัวที่ก็ส้มแต่คล้อยแต่เพิ่มแต่มามัดเมาบานในสมรรถนีแกมันปอดดองเวียนโดยแต่แกได้แกน้อยออกแกลืมยมปการนาปันลือปกลมาจักตายตังเอาคุยนึกไปหยิบของชอบเกินติดชอบจับติดยังไม่ได้ปิดพวกลวนไอ้นึกเวียนได้บางฟืออันรถเนี่ยเมียนรถเมียนนะหัวอันรถนึกจักเขาตบดอตาหนักมาเนี่ยอันรถนึกไปจักเขาตบตัวเองจักเวียนชอบตบตัวเองอะไรขยมกันนะบานลือโตเซียนเสนียงปวีจาลาลายจัดใจปีปกุลมาจัดรู้ใจปันตายตลกมือสอบสอบเตวิชงอดเกรดลวนไอ้ดิวิตเชียงเกมาแล้วปีเจ็ดมนน้าป่าไอ้ครอบเพื่อเชียงเชิญลุยปะทอยตะโตเตียเกินก็มึงนะบานที่เกิดดักเกรดมาเรียนช้อนตึกเฮาเงียบแต่เกินทางน้องกูสลักให้เกรดกูจะตีอาตมาสำนักให้คงจะไปโดนดามการในใจยิ่งยิ่งโดนกองมือเหล่าหรือจะเล่นมุกเนยนะตอนที่โดนใจตึ๊กคืนมุกเกียงไอ้ได้ปนมุกมุกกับคงพยายามปกติมันจะสัตว์เมียนย้อนเมียนเกียร์ท้าเมียนปล่อยอ่างหอนมาโดนสุปรายอ่างมั้งไอ้อาตมาเนี่ยเมียนไอ้อ่างเนี่ยไอ้กับเมียนไอ้ฟังได้สลาท้อไปอ่างจึงใบตำไรไปอ่างจึงบุ้งเนี่ยปราทางกระบุ้งคงตะละแบกขบักบุ้งเปลี่ยนมองมาทองยิ้มปลาดอลมองบางจูบเขี่ยตั้งดังจิกอดไปยองทำไมมวยอันเรียนเลยน้องมีไปยุ่งเลยน้องไปไปจุนเลยนะเสียตะมาดอลเลี้ยงบางเพื่ออันรุดอันรุดพร้อมรุดประดาวยมยิ้มพุทธบรสักแตงลายเบอร์นี่ยิ่งเรื่องอ่างวิ่งขยมประการนะอดเมียนไออ่างอดเมียนไอตีปังแน่เกทาเกทาจะอ่างสลับปีลอ่างจะอ่างกับเมียนอ่างยมถมอ่างไหวอามูลเวปปังกลังรีไอตรองปังตะตอมันยังงงนะเกทาชมวยตัดปังปังตู้ไอชมวยกุ๊บปังระเทศสนามปังจมแนปลายปลายเจ๊ปังกุมปีเปรียสองปังวินัยสัตว์พบไตรปังธรณีเซนาปังฤทธิตาจีโดนจีปัจจิปังวัดรีไอมูลเวปปังตะลือกลังไอตรองตรองเวปปังตะลือปะตอจะระยานะเวปปังสปุตไอเนะบริสุทธิ์นะเวปปังเศร้าอาสักมาโนเวปังสัตว์รู้อยากสักสักสอยโนเวปังลืมบัลมังกรกาโนเปิงเลือกเปิลเนี่ยการสั่งปัจจุบันเตียนไอ้ดอลแต่เนี่ยเรียนเวปังกับปีดอลเตชนาเจ้าชลอยขนมตีนนี่เปิงเจ้เปิงจ้ำเจนำแต่งตูดสะดุดสะดานปางร้านปลายไรว่าสักใช้ไว้เขมงสำเร็จมันล้อทอมันลัดปัญจจ์มันเลี้ยงไอ้เคลียงเคลียดปุถะใดกาเต้สัวม้าเจตจองชลอยเอาตรายปันปะตรายใบดอกนึงมาตู้ขยมกันนาเจให้ทะบงสวยจื้อสงัดใบเจให้จื้อสวยเล็กสูดใบเจให้เล็กสวยกาสงัดปันสัวนึงมือพองยีตานึงเชิญเมานึงก็ใบเจแต่เติมมกมือบดทำมกยีตาสูดหมดเลี้ยงสงัดตื่นกุยตื่นคราบตื่นกระแทงเจสมใบทอนนุ่นเนยแหวนสังแคบเลือกแหลนเลียกีตังจูนขาวกีทนกีท็อปกีมันทาจะนำมือตะกีปะทอยปอกสลาสัญญาตะกีตื้นในจอบเติมโดยยิงหมอกเตียกีจังเติมเตียกีตอนปีกีหกใบกีหายหกใบไอคอมอ้อหัวหงกอกีชิโร่นั่งเมียนกับน็อกไอละมงแต่มอดโกนใจกี
ai chôn khóc cái lúc cái khóc mình chạy mà chạy tiếc cái gì sắp chi cái hai chi chiên ngọt tầm nế với dương thả tế bì nà thì khóc bọn ôn nhịt mất này chết ngay màu môn phê bái thì bàn đăng thì đàm thơ lư hai mà đoàn nâng thì răng cua xóm con bà cài thì mấy cái chọc đặt làm hai thì răng cua xóm con bà cài ta lấy nhóm bà cà đà ná khó nó chồng bà kinh tha ba sân chỉ nhịp nhung đập bàn tên lên xua xua phở hóa thằng nọc mà đo thì bố sạch mai nâng ở lâu nâng vật hạt dụt cho sơ lâu bao nâng cơ bông tay bật răng dụt cho sơ lâu nhưng chẳng nhóm cả nà xôn bật kênh tha xua máu cho lâu ya tầng ngọt à chết của cho lâu ya mình chết của cho lâu ya đây alo kia phải nhau thật cho phải thích đăng này alo alo nhôm nhiếp bút thơ bò ra sát tầng lai khi nhôm bà cà ra nà nâng chê mần ơ tí bà con mà chá bần đà chá lâu tầng ơ xùm nua chê chá lâu từ tam chùm nế ớ xùm nua nà đây mình chê tí nó có chá lâu đáy chá lâu thơ chê tí đây chẳng khi nhôm bà cà ra nà bà kín bà con mà chá ăn nó cửa thà bà chá lâu tư khóa chùi bà cụp chùi bà thaym bà lướt chùi chạp chánh ớ bà khó xông chùi cài vinh ai bơm mình che tí vì bực kín bực quân mà cha bực ngó xong xua bình hào chẳng bài ơi bực quân mà cha xua ta thoa che xua ta thoa chám ba nói xong đi môn chi sa thu a hê mơ nè che băng răng bay rai còn là giáp lang nhôm sao vậy tư ai thà che băng răng bay rai còn là tha láng chiên nè a dây tự tiên ไอ้จังตีขยมประกาศนะจับประดามสมนุสู่แต่มาดองบอนเวลีเกรียนนี่คือเจียบอนปัจจัยบุญปูนพนมใสไอ้จังขยมประกาศนะหนึ่งจับประดามสมนุสู่เตอประกันมาจ้าดำใบดำไรเตอร์เตตามกรรมวิธีบอนบอนปัจจัยบุญปูนพนมใสเพิ่มแต่บอนคูปั้นในชงอลชงอลท่ามนต์นั่งสำแดงทอติสนาหรือก็จับสำแดงทอติสนาล้างก็รูปคางดาวนั่งแต่งแต่นมัสกานมัสกาจำพวกกุนแก้วจำใบไอขยมประกาศนะชงอลได้ปีรุ่งกุนแก้วจำใบปั้นมันตอนสู้ได้ตรองนั่งจังสู้ดอลสำลังคือเงียบยูมจังตื้อยูมคลักกอดท่าสุญุมสลับทอดีสนาจำไหมจำไอยุมคลากรทาสุถ่ายยุมสลับทอดีสนานั่งจำไหมอ๊อดเมื่อโนรถโอ้ยจำให้นึกมันจำนั่งเวียนเมียนในทำไมส้มไอ้โนรถไปจำมามือทอดได้จำนั่งคือทอไอ้ส้มอรัตนีโยมกันนะบางประกินมาง่ายข้าวสู้ตะพยมกันนะตะทอแจ้งทอจำบ้างไหมอะทอนามันแจ้งทอนามันจำทอนามันจะน้ำกงสู้อะแล้วพวกคนไปยักสู้ทอจำแม่สู้ตะทอจำนั่งทอไอเออทอมันจำนั่งทอไอทอจำนั่งคือทอเมตตาเบิดบอมมือเคืองทอจำคือกระดามไม่ชุบโอ้ยทอมันจำนั่นคือสิกระไดสลับโหสิกระไดสลับนั่นเราเมียนจำไปนานเลยก่อนคอดทำให้โกงไปทัวร์วีซ่าปักตัวมาไว้คอดเอาเนื้อจำโกงติดสั้นต่อแต่อยู่ว่าบางจำดักยึดเป็ดกาลแม่ข้าวจำติดดอกเป็ดอะไรเลยได้ชอบปักก็เมียนได้ยังทอสลับตอนเมียนจำไปนานเลยก่อนทาทำไมก่อนทาจักก่อนนั่งสลับปลุกตึ้งดอกเวดดอกเปรี้ยวออกจำแน่ไอ้ไม่จำทอไอ้ทอเนี่ยเป็นกึ่งแกงกึ่งแกงไงเนี่ยมันตอนมันตัดทอไอ้ขมิ้นเนี่ยจับจับได้ไงเนี่ยจบสบายไอ้จุนกาเป็นทอเมตตาสันดาวเจนแต่จำอ่ะหลบประซ้อมกับอาเต้กับอาโซนมุ่งจำโกนใจมาจุ่มขึ้นอ่ะนั่งทอเมตตาพร้อมเตียงทอสเกตสกัดเตียงไล่อ่ะนั่งจิตทอจำปนทอมันจำคือทอสลับโซนในมุ่งจีสาธุ
Ý thò chám thò thò mình thò chám thò mình chám nó thò slap. Hay đó là pi thò chám miên mấy anuttha miên thò sake saka mấy. Mấy bạn hay thò sake saka ấy chăng anuttha samaratani. Sake saka nưng mau pi thò nưng ấy miên nưng tâng tâng tẹt lâu tông chi. Ý miên thò sake saka tâng tâng tẹt lâu. Ôi mấy tới thò tẹt lâu nưng sôm sôm đai. ឧបមាតែគេធ្វើដំណើរពីនឹងទៅពេញដើរថ្មើរជើងហើយអ្នកដែលគេពញិចប្រញាប់នឹងគេទៅប្រយប្រយប្រយប៉ុន្តែអ្នកខ្លះទៀតធ្វើដំណើរទៅទៅដល់ជួបមិត្តភក្តិតាមផ្លូវគេប្រគល់ថាតើណាទៅពេញហ្នឹងចូលសិនដាក់កាហ្វេមួយកែវចូលដាក់កាហ្វេមួយកែវប្រាច់ព្រោះប្រាច់ព្រោះចេញពីនឹងទៅទៀតគេប្រគល់ទៀតអឺម៉េចដែរ ខារ៉ាអូខេចូលសិនហ្នឹងនំហ្នឹងឯងទៀតទៅហ៊ឹមស្អែកចេញដំណើរទៅតែជួបគេទៀតគេប្រមូលអេមកវិញណាហើយគេចូលបានដូចថាយើងទៅនៅពៀនអញ្ចឹងនិយាយតាធ្វើដំណើរទៅនៅពៀនហ្នឹងវាចេះតែចេញមិនរួចមកពីអីតាមផ្លូវទៅនៅពៀនហ្នឹងគេចេះតែហៅច្រើនពេកទៅធ្វើដំណើរដើរទៅគេហៅខាត់ទៅឯណាមកចូលរួមរែកសិនឯណេះឥឡូវសុបាយសុបាយមួយថ្ងៃផុតទៅអាហ្នឹងបាននេះធម្មជាតិអញ្ចឹង ពេលនៅទៅរងចាំអញ្ចឹងគេប្រមូលទៅស្ដាប់ធម៌ស្ដាប់អាហេទៅអញនៅក្មេងមិនតាន់ទៅទេនំងាយកោះពេជ្រឆ្នាំទៅមានចាស់ឯណាស្លាប់សុទ្ធតែក្មេងទៅកុំស្មានថាក្មេងមិនចេះស្លាប់ឃើញណាវាអត់ចាំយើងទេអញ្ចឹងមានតែយើងទេកុំចាំបុគ្គលពួកខ្លះគេប្រមូលលះឲ្យទៅធ្វើបុណ្យចេះតែប្រកែកជជែកថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យទៅមិនកើតទេ ដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតទៅកប់ចោលទៅទេមិនក៏មិនប៉កែប៉កែកថារវល់ទៀតទៅបុគ្គលបែបនេះហៅគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានតែខ្លួននឹងចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សោកស្មានខុសសោះអត់ស្ដាយទៅណោះដែលខ្លួនកើតមកទាន់សាសនាប៉ុណ្ណឹងហើយនៅតែថាជាប់ការងារវង្វេងជ្រួចជ្រុកមិនគិតស្វែងរកសន្សំទានសារភាវនី ត្រូវតែប្រឹងប្រញាប់ព្យាយាមមកឆាប់ចាប់ពីពេលនឹងឯងកុំទុកថ្ងៃក្រោយត្រូវគិតឲ្យវែងព្រោះថាការស្លាប់នឹងឯងវាអត់ចាំទេញញុំណាកុំអាងថាឯងក្មេងទៅទេទៅស្ដាប់ធម៌ទៅធ្វើបុណ្យទៅធ្វើសិលឲ្យតែយាយតាស្ដាប់រហូតដល់អ្នកខ្លះថាដល់លបុនខ្ញុំនិមន្តលោកទេក្រែពីក្រែ៣ក្រែ៥ឲ្យយាយតាស្ដាប់ឲ្យចុះខ្លួនឯងមិនស្ដាប់ទីក៏អី ញោមឲ្យមនុស្សមករោងហ្នឹងអាត្មាប៉ាន់ឲ្យអស់ទៅមិនថាមើលស្រាលឬមើលតម្លៃទីទាំងញោមទាំងអាត្មាយ៉ាងយូរបំផុត 90 ឆ្នាំទៀតបើមានពិធីទេសនាខែ 5 ទៀតមុខតលោកទាំង 5 អង្គហ្នឹងមិនមែន 5 អង្គហ្នឹងឯងមុខផ្សេងឯងហើយយាយតាអ្នកស្ដាប់ក៏មិនមែនមុខអញ្ចឹងដែរអញ្ចឹងមនុស្សទាំងអស់ហ្នឹងគេទៅណាស្នូលដីហ្នឹងឯងអត់ចេញទៅណារួចពីស្នូលដីទេមិនអញ្ចឹងញោម នឹងហើយបានថាធននឹងហើយធរដែលនៅសកិសកៈរងចាំយើងចេះតែស្ដាយទ្របស្ដាយអីប៉ុន្តែមិនស្ដាយជីវិតដែលកើតតនសាសនាគួរតែខំគួរតែប្រឹងព្រោះថាជាតិនឹងតនប៉ុណ្ណឹងបើយើងមិនខំទេស្លាប់ព្រោះមិនដឹងថាកាលបានកើតមកមនុស្សវិញទេហើយបើកើតជាមនុស្សឬទេវតាប្រសើរថ្លៃថ្លាព្រោះស្គាល់ហេតុឃើញលោតែស្លាប់ព្រោះទៅកើតជាប្រេតបាក់ពោះក៏ហេតុអត់អាហារហើយ បើអញ្ចឹងញោមញាតិពុទ្ធបរិស័ទមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលពីខ្លួនយើងនៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូន្យសោះសង្ឃឹមកូនចៅនៅខាងក្រោយបើគេធ្វើបន់ឲ្យគេឲ្យតាចាហៅឈ្មោះទេខ្លួនឯងបានចូលប្រគេនផងគេទេដាក់ជាឆ្នាំបាយទម្លុះក្បិតបទួប្រចោះកំពុងគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពាន់តុកថាដែលខ្លួនបំរុងគេថាទ្រព្យគេមិនខ្ចីយកមកដាក់ប្រឡងនេះគេទុកបំរុងចេញចាយ
ោចវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយគេហែយើងក៏ត្រឹមទីប្រជាត្រឹមទីប្រចោះនឹងគេមកវិញអស់ហើយយើងទៅតែទេណាញោមហេតុនឹងហើយពុទ្ធបរិស័ទទាំងអស់បានប្រពុតត្រង់ផ្ដាំថាឲ្យយើងខំទាំងអស់គ្នាពីព្រោះថាការស្លាប់នឹងវាមិនរងចាំណាម្នាក់ឡើយខំដោយខ្លួនយើងសន្សំបដាពីនេះទៅស្លាប់ថ្ងៃណាក៏លែងភ័យដែរនឹងហើយធន់នឹងហើយប្រគុណម្ចាស់
ធរនឹងហើយដែលចេះតរាំងស្ទះនឹងគឺមច្ឆរិយៈកំណាញ់ហួងហែងខ្លាចអស់ទ្រព្យមិនតន់ចង់ទៅបន់ព្រោះតែចង់សបាយព្រោះតែមិត្តភ័ក្រភៀនបនសែបគប់ទៅអូសទាញទៅរហូតដល់កូនចៅចៅខ្លះទៅចូលសាសនាគេលទ្ធិគេញោមយើងសោយធំណាស់មកតាហ៊ានតែកូនយើងចូលលទ្ធិគេសោយធំហើយខែងលោយើងហ្នឹងណារស់ស៊ីចិញ្ចឹមកូនហ្នឹងណាលក់ដូរបង្រត់បង្រាស់សត្វធៀបទាំងរស់អីស្រាប់តែស្លាប់ព្រោះទៅទៅកើតជាប្រែតទ្រព្យសម្បត្តិនៅឯកូនទាំងអស់កូនគេទៅចូលលទ្ធិដូចទៅគេថាណែកុំធ្វើបន់ជាមួយប្រសងហ្នឹងពួកអរិយទេគេអត់ធ្វើបន់អត់ទឹះទេហើយយើងឧបមាថានៅខាងនោះគេត្រូវឆ្លងមកគាត់ហ្នឹងត្រូវឆ្លងមកគេថាយក10000ហើយគាត់មាន8000ទេតោះកូនផ្ញើ2000ទៅទៀតបានគ្រប់10000បានឆ្លងមកកើតជាមនុស្សទេវតាវិញស្រាប់តែកូនចូលលទ្ធិគេបានអីធ្វើបន់អញ្ចឹងម៉ែបែបហ្នឹងមិនដឹងប្រមាណលានឆ្នាំបានមកមនុស្សទេអញ្ចឹងបានគួរតែឲ្យកូនឲ្យចៅនាំគ្នាស្ដាប់ធម៌ឡើងកុំចាំចាស់ឯសោះឆ្លោយប៉ណេះបើវែងពេកច្រាប់ចាញ់ផងបើខ្វះបំពេញប្រគ្រប់ឲ្យកំពុងញាត់ឲ្យណែនផងសូមជ្រាបសាធុអនុរុទ្ធពូនឃើញតបកែមែនថ្វីតបតតានរុទ្ធគ្មានបញ្ញាចក្ខុអគ្មានចក្ខុទឹកមែនប៉ុន្តែមានបញ្ញាប្រសើរឃើញថារៀបរាប់ដឹងធម៌ចាំធម៌មិនចាំធម៌ចាំបានន័យថាធ្វើពិធីបន់ចម្រើនបជួនចម្រើនអាយុមីតាយ៉ាងទៅហើយដល់ទៅធម៌មិនចាំធម៌ស្លាប់ទោះបីយថាឲ្យចាំកូនធ្វើវីសាធ្វើប៉ាសពតអីមកចាំជួបមុខបន្តិចក៏មិនចាំដែរអញ្ចឹងបានខ្លះទៅខំឲ្យចាំម្ដាយឪពុកឈឺ2-3ខែដល់ទៅត្រឡប់ទៅអាផ្ទះបន្តិចឪពុកម្ដាយស្លាប់បាត់អត់មានចាំថាកូនត្រឡប់មកវិញសិនអីនេះគុណប៉កែដឹងធរចាំធរមិនចាំទៀតអីដឹងទាំងសកេសកៈធរទៀតអាត្មាមិញជាឆ្ងល់ចុះស្អីសកេសកៈធរដែលគុណថាធរតតឹងតតែងដល់សູ່ពិធរតតឹងតតែងរៀបរាប់ទៅគ្រប់ល្អបានន័យថាវិជេតទៀងចេះទៀងចុះឲ្យខកជាតិមិនងាយបានដល់ព្រះនិព្វានប្រកបដោយមេចរិយាវិជេតទៀងយ៉ាងទៅអានឹងសកេសកៈធរញញូមប្រហែលចាំមកយ៉ាងសកេសកៈធរហ្នឹងខ្ញុំបកករណានៅឆ្ងល់ទៀតដល់ឯដីគុណសំដែងព្រោះហើយចឹងឆ្ងល់ព្រោះថាចេះញោមពាក្យបូរាណលោកបានពូលមកឃ្លាមកថាបើចង់ដឹងថាសេះនឹងខ្លាំងតលមឺជីវ័នបើចង់ដឹងថាគូក្រន់ក៏តលតសារតេះបើចង់បានទឹកដោះតលរឹតឬកែបើចង់បានចំណេះតលតស៊ូឥឡូវស៊ូទៀតមុននឹងសំដែងធម៌ទេសនាតែងតែនមស្ការគុណកែវទាំង3លើតគុណកែវគុណកែវអញ្ចឹងគ្រប់អង្គរួចឆ្ងល់ថាកែវនៅលើពិភពលោកនឹងមានប្រមាណអនុរុទ្ធសមរតនីសួរចំកលែងតល់ហើយប្រគុណម្ចាស់តល់តទៅដើរសួរស្ថិតិពីរោងចក្រកែវបានដឹងមិនដឹងជាមួយឆ្នាំគេផលិតបានកែវប្រមាណទេបើចង់ដឹងច្បាស់តលទៅសួរពីរោងចក្រកែវមកសូមនិមន្តជ្រាបបើវ៉ាអាត្មាទៅសួររោងចក្រកែវឯណាបើក្រណនៅកម្ពុជាមិនដឹងនៅតាខ្លះផងរោងចក្រកែវនោះឥឡូវនេះគុណថាតទៅកន្លែងរោងចក្រកែវនោះសួរខ្ញុំបកករណាអូឥឡូវថានិគុណម្ចាស់មិនដឹងចំនួនក៏ហេតុតែចុះប៉ុន្តែថាអាចរាប់ត្រួសបានខ្លះដែរឬក៏បានអរុទ្ធសមរតនីរាប់បានសូមនិមន្តជ្រាបហើយចុះបើរាប់បានស្មិចក៏មិនឆ្លោយមកសូមនិមន្តឆ្លោយអានឹងពាក្យដំបូងមិនបានថាឲ្យរាប់ត្រួសផងថាឲ្យរាប់ទាំងអស់ខ្ញុំកណ្ណានឹងដែលដឹងប្រទេសអាមេរិកប្រទេសបារាំងមានកែវប្រមាណផងហើយមិនដឹងទាំងអស់ប៉ណ្ណើបើរាប់ត្រួសតាមចំណេះចេះចំណាំចាំបន្តិចបន្តួចមកកែវនឹងមាន3ក៏មាន2ក៏មានច្រើនក៏មាន7ក៏មានសូមនិមន្តជ្រាបអី
មាន3មាន2មានច្រើនមាន7ឥឡូវកែវមាន2នោះកែវអីសូមអរតនីកែវមានដៃ1កែវអត់ដៃ1សូមជ្រាបចប់ឆ្លើយមកត្រូវរមងញុំកែវមានដៃ1កែវអត់ដៃ1ហ្នឹងកែវ2ហើយចុះកែវ3នោះកែវយ៉ាងម៉េចសូមឆ្លើយកែវផឹកទឹកសាប1កែវហូបទឹកតែ1កែវហូបទឹកក្តៅអត់ផ្លុំ1សូមជ្រាបអីដឹងកែវហូបទឹកទៀតកែវហូបទឹកតែហើយជុំមិនក៏មិនថាកែវហូបតែហ្មងទៅចង់ដឹងថាហូបតែនោះហូបអ្មេចទៀតប៉ុន្តែចេះសំណាងល្អហើយឆ្លើយថាតែកែវហូបទឹកតែខ្ញុំបកករណាបំណាច់ថាមកពីឈឺកាច់មកជួបនិគុណម្ចាស់នៅក្រុងដូនកែវអត់មានចង់ដឹងពីរឿងកែវហូបទឹកសាបកែវហូបទឹកតែកែវហូបទឹកអត់ផ្លុំហ្នឹងទេព្រោះហ្នឹងសិតតែធ្លាប់ឃើញហើយសូមប្រគុណម្ចាស់អនុរុទ្ធនឹងឆ្លើយម្ដងទៀតមកមើលសមរតនីប្រហែលជាធ្លាប់អញ្ចឹងបានន័យថាឆ្លងកាត់ខ្ទេចលោកថាកែវហូបទឹកអត់ផ្លុំហ្នឹងក៏ធ្លាប់ដែរឆ្លងកាត់អស់ហើយហើយតាមស្ដាប់មើលមិញហ្នឹងគ្រូទិញគោគ្រូទិញសេះផងចេះដឹងថាសេះហ្នឹងគេចង់ដឹងលឿនមិនលឿនគេមើលអាម៉េចអាគោហ្នឹងចង់ដឹងថាបាល្អអីគេមើលអាម៉េចហ្នឹងដឹងខ្ទេចយាយតាណាចង់ទិញគោអីតាក់តងដឹងប្រភ្នូលដឹងតម្រុយខ្លះខ្លះហើយមុននឹងឆ្លោយប្រគិនប្រគុណម្ចាស់ខ្ញុំកណាវានឹកឃើញពាក្យមួយដែលពាក្យអំបញ្ញមិញគេថាកែវហូបទឹកអត់ផ្លុំឥឡូវខ្ញុំកណាមុននឹងឆ្លោយសុំសួរតន្តីអីទេបើឆ្លោយឲ្យខ្ញុំកណាបានខ្ញុំកណានឹងឆ្លោយវិញភ្លាមស្អីគេទៅអត់ក្តៅសោះប៉ុន្តែគេផ្លុំសុំនិមន្តឆ្លោយបន្តិចមកអត់ក្តៅតែគេផ្លុំឆ្លោយប្រខុយមួយបើថាយ៉ាងម៉េចទីគុណឲ្យឆ្លោយមួយទៀតអត់ក្តៅប៉ុន្តែគេផ្លុំបើសិនណាជាខុសអាហ្នឹងដឹកគុណម្ចាស់ឲ្យឆ្លោយម្ដងទៀតហើយក្តៅអត់ផ្លុំវាស្អោសូមជ្រាបអត់ត្រូវសោះតែមកបើសិនជាត្រូវក៏ម៉ាច់ចូលមកកន្លែងខុសដែរព្រោះតែឆ្លោយថាស្អោហ្នឹងគឺខុសនឹងតែមកសូមម្ដងទៀតសូមនិមន្តអីក្តៅអត់ផ្លុំអត់ក្តៅអត់ក្តៅផងផ្លុំឲ្យជួបបើមិនក្តៅផងមិនក៏ផ្លុំយូវ៉ៃឆ្លោយមួយទៀតបើសិនណាជាខុសទៀតអានឹងដឹកគុណម្ចាស់ឆ្លោយខ្លួនឯងហ្នឹងប៉ុន្តែទម្លាប់ធម្មតាតើកាលណាលើកមកគេត្រូវតែផ្លុំហ៎កាន់ទៅវាតិចប៉ុន្តែដល់ដឹងថាតិចហើយត្រូវតែផ្លុំអេសង្ស័យថាដឹកគុណផ្លុំមិញហ្នឹងផ្លុំពីខាងមុខមិនលឺតែផ្លុំពីខាងកន្ទុយមកទៀតអីទីគុណម្ចាស់ឯងក៏ប៉ាន់ឯប៉ាន់មែនយូអាខាងផ្លែខាងមុខឯងផ្លុំឬលើកតុយឡើងផ្លុំហ្មងហើយឆ្លោយថាឧបលមីក្រូយហ្នឹងហ្មងណាបើខុសក៏ខុសណាខុសខ្មាស់ញៀនញូននៅតកៅហ្នឹងហ្នឹងហ្មងណាសុំជ្រាបអូចោបបាត់ប៊ីត្រូវឧបលមីក្រូវានៅឯលើនោះទេអាហ្នឹងមិនមែនឧបលទេគេហៅថាក្បាលមីក្រូអានាកន្លែងរៀបនិយាយឡើងទៅផ្លុំមកលើដើមឈើនោះអញ្ចឹងអានៅដៃនឹងគេហៅថាក្បាលមៃក្រូហ្វូនហ្វូនណាហើយដល់ទៅពេលអញ្ចឹងនិយាយតារៀបតនិយាយអំភ្លូតែអាថ្មសួរថាម៉េចបានផ្លុំវាក្តៅហ៎អត់ផងជុំមិនអាផ្លុំវាធ្លាប់ណាអញ្ចឹងអានឹងគឺក្បាលមេក្រូបានត្រូវអញ្ចឹងចម្លោយមិញនេះត្រូវបានពាក់កដាលអត់អីទេប្រគិនប្រគិនជាប់មធ្យមហើយខ្ញុំកណាអរប្រគុណណាស់ហើយបើយើងគិតទៅមើលវងភ្លេងអាខ្លុយអាប៉ៃអាសឡៃហ្នឹងវាមានក្តៅអីវាផ្លុំយូរយូរឡើងតិចធ្លាក់ទឹកឡើងតាយហ្នឹងគេផ្លុំដែរតាអញ្ចឹងអរល្អណាស់រឿងរបស់ដែលក្តៅអត់ផ្លុំប៉ុន្តែក្តៅអត់ផ្លុំខ្លះនាំឲ្យក្តៅជាងភ្លើងទៅទៀតណាញោមណាអញ្ចឹងញោមញាតពុទ្ធបរិស័ទទាំងឡាយយើងប្រកែវដាក់ទឹកដាក់របស់របរសពបែបយ៉ាង
ប៉ុន្តែលោករៀបទេសនានឹងតែងតែសុំគោរពគុណកែវទាំង3គុណកែវទាំង3អញ្ចឹងគុណកែវទាំង3គឺកែវប្រពុត1កែវបធរ1កែវប្រសង1សូមនិមន្តជ្រាបកាលោសិអនុរុទ្ធោអនុរុទ្ធពិតជាប្រកែហើយឆ្លាតមែនគុណកែវទាំង3បានដល់ប្រពុតបធរប្រសង់អើចុះកែវច្រើននោះកែវអីទៅសំរតនីកែវច្រើននឹងវាមានកែវដាក់ផ្អកកែវដាក់ម៉ាំកែវដាក់ពហុអញ្ច្រាំកែវដាក់កតុយហេះរហូតកែវដាក់ទឹកកែវដាក់តែកែវគុណប្រពុតគុណបធរគុណប្រសងកែវមនីកែវអន្តនិលកែវចរណៃកែវមានមកណោសូមនិមន្តជ្រាបសង្ស័យតើតកែកែវវិញហ្នឹងគាត់ទៅរាប់កែវហ្នឹងឲ្យប្រយដឹងដឹងកៅដាក់ប្រហុកកៅដាក់ផ្អកកៅដាក់ម៉ាំកៅដាក់កតុយហេះហ្មិចស្មាមស្គាល់ដែរសាធុនឹងកៅច្រើនហើយចោកៅ7ឡងតើកៅយ៉ាងម៉េចទៅដែរសុមរតនីកៅរតនៈសុំនិមន្តជ្រាបកៅរតនៈកៅរតនៈនោះបានឈ្មោះអវ័យខ្លះទៅសូមនិមន្តឆ្លោយពាក្យបល័យថារតនៈរតនៈនឹងប្រែថាកែវគឺរបស់ដែលយើងឲ្យតម្លៃប្រសើរខ្ពង់ខ្ពស់ដូចយើងស្រឡាញ់ភ្នែកយើងជាងគេនឹងគេហៅកែវភ្នែកហើយក្នុងយើងរហូតហៅដួងកែវអញ្ចឹងណាខ្ញុំណាប្រពន្ធជាទីស្រឡាញ់ខ្លះក៏គេហៅកែវដែរអញ្ចឹងរបស់ដែលល្អគឺគេថាកែវហើយហើយកែវក្នុងទីនេះបើយើងរាប់ដោយពឺស្ដាមាន7គេហៅថាចក្ររតគឺកងដែលជាកែវកែវកងហើយគេហៅថាអសរតអានឹងសេះកែវសេះនឹងគេហៅថាអមនោមីដឹងចិត្តម្ចាស់ម្ចាស់ចង់ជីកបោលមកវឹងឲ្យជីកតែម្ងហើយម្ចាស់ចង់ប្រឡែងវាដឹងកលែងឈប់វាដឹងកលែងអីចឹងហើយមួយទៀតហាត់ថេរតកែវទី3គឺតម្រៃកែវសម្រាប់ស្ដេចបរិជាឋានៈខ្ពស់ខ្ពស់អានឹងច្រើនមានតម្រៃកែវមកនៅជាមួយមួយទៀតហាត់ថេកែវអាអត្ថៃកែវគឺស្រីកែវគឺប្រពន្ធដ៏ល្អជាស្រីគ្រប់លក្ខអានឹងបានមកគេហៅស្រីស្រីនឹងពីព្រោះថាអ្នកនាំស្រីសួស្តីចូលផ្ទះហើយផ្ទះណាមានស្រីនៅនឹងមានស្រីសួស្តីណាបោះសម្អាតឲ្យខ្ទេចស្អាតស្អំណាស់អញ្ចឹងនឹងគេហៅថាស្រីកែវហើយមួយទៀតគេហៅថានាយឃ្លាំងកែវគឺបរិនាយកៈនឹងនាយឃ្លាំងកែវឯមួយទៀតនោះគេហៅថាមេតបកែវមេតបកែវឬក៏គេហៅថាទីប្រឹក្សាជំនួយការដែលជាកែវគឺកហបដីរបស់យើងនឹងកែវដែរនេះកែវ7យ៉ាងប្រគុណម្ចាស់មួយទៀតគឺមនីកែវកែវមនីគឺដុំពេជ្រមានតម្លៃផ្ទះណាអ្នកមានមានដុំកែវមនីនឹងមួយគឺប្រកែណាគេថាតជាតជុំរស៊ីមានបានកើតកាលវាលគុំដោយកាលយើងកាអញ្ចឹងសិតទៅហៅណែទេវតាឲ្យទៅរកកត្រៃមាសកត្រៃប្រាក់កត្រៃទឹកឯណានៅស្រុកសបុកសបោណាហៅមកជាងវិស្រុកសបុកសបោមកហើយសិតតែដើម្បីអីដើម្បីមង្គលល្អរហូតសិតតែមាសសិតតែពេជ្រសិតតែទឹកអញ្ចឹងបានយើងតែងទៅថាសេចក្តីប្រាថ្នារបស់ញាតិញោមសូមឲ្យបានសម្រេចដូចកែវមនីជោតណាមនីជោតិរសោយៈថាដូចកែវមនីជោតរបស់សម្ដេចអមរិនអន្ទ្រីតិរិទ្ធអាចញ៉ាំងសេចក្តីប្រាថ្នាឲ្យសម្រេចណានាមានកែវមនីគឺដុំពេជ្រដ៏ពិសេសនៅក្នុងផ្ទះនៅនឹងឯងរមែងរស៊ីកាន់តែមានបានអានេះកែវ7យ៉ាងរាប់ដោយសង្ខេបត្រួសត្រាសតលាស្ដាច់ចាក់បានមានសូមនិមន្តជ្រាបសាធុសាធុសាធុជ្រាបហើយដឹកគុណហើយកត់ទៅដឹកគុណបកែមែនសំដោយឋានអ្នកមានចក្ខុទឹកមែននាមជាអនុរុទ្ធនឹងដាក់មកប្រគិនដឹកគុណម្ចាស់វត្តបទុមបដីនឹងឃើញតែមិនខុសមែនអនុរុទ្ធដោយអនុរុទ្ធបើពីរោះអីក៏ពីរោះយ៉ាងនេះហើយស្ដាប់ទៅឲ្យរំដំខ្ញុំបើករណាឆ្ងល់បន្តិចទៀតទេឆ្ងល់មិញកែវ7ប្រការនៃគុណបានរាប់គ្រប់ហើយប៉ុន្តែដល់ខ្ញុំបើករណានិមន្តមកឲ្យតែមកដល់ហ្នឹងឃើញតាកែវយាយកែវហ្នឹងឈើចង្អុលផ្លូវយ៉ាងដែរឈើចង្អុលផ្លូវឲ្យខ្ញុំបើករណាឆ្ងល់យ៉ាងម៉េចបានជាគេហៅយាយកែវអរយ៉ាងម៉េចបានហៅតាកែវសូមបានរឿងហ្នឹងមិនមានណាដឹងជាងអនុរុទ្ធទេមានតែអនុរុទ្ធទេបរៀបរាប់ចែកជូនញាតញូមពុទ្ធបរិស័ទបានស្ដាប់ផងមកមើលសមរតនីអាហ្នឹងត្រូវតែឲ្យទឹកបតអញ្ចឹង
ព្រោះមើលទៅសួរកិនខ្លាំងណាស់រងចាំទឹកទី2ទី3អត់តាន់ទេត្រូវឲ្យទឹកបដើរហូតរឿងកែវតាកែវយាយកែវដែលប្រគុណម្ចាស់បានឃើញនឹងគេហៅថាកែវពីរយ៉ាងសូមនិមន្តជ្រាបអូកែវពីរយ៉ាងយ៉ាងម៉េចបានហៅកែវពីរយ៉ាងអញ្ចឹងមើលអនុរុទ្ធបច្ចៈខែមពីលើនឹងតែទៀនមើលសមរតនីបានតែហៅកែវពីរយ៉ាងគឺកែវប្រុសមួយកែវស្រីមួយសូមជ្រាបអូកែវប្រុសមួយកែវស្រីមួយចឹងបានហៅតាកែវយាយកែវកាលគាត់នៅក្មេងបើគេមិនហៅតាហៅយាយចឹងទេយ៉ាងមកទៅអុយយ៉ាងម៉េចទៅខ្ញុំបកករណាចង់ឲ្យអនុរុទ្ធរៀបរាប់ពីដំណើររឿងរ៉ាវនឹងត្រួសតែចែកជូនញាតញោមពុទ្ធបរិស័ទបានស្ដាប់ផងមកមើសមរតនីគាត់មិនតាន់ទៅណាទេពីអ្នកតាយាយនៅឆរនោះបើចង់ដឹងច្បាស់ទៅដឹកដៃគាត់មកសម្ភាសគេហៅថាកែវពីរប្រការគឺកែវប្រុសមួយកែវស្រីមួយកែវប្រុសគឺតាកែវកែវស្រីគឺយាយកែវយាយហើយនឹងដូនដូចគ្នាអាហ្នឹងដូនកែវមកពីមនុស្សនឹងមានសន្តានចិត្តល្អដោយដែលយើងបានដឹងស្រាប់អស់លោកទស្សបរមីវត្ថុស័ក្តិសិទ្ធិនៅក្នុងដែនដីនៃខេត្តតាកែវតាំងតែពីបរិយជលសាតាំងតែពីស្រុកត្រាំងត្រាំកក់ណែបាទីគរីវងសំរោងដូនកែវហើយបាទីព្រៃកបាស់អង្គបរិយបារមីស័ក្តិសិទ្ធិយើងដឹងថាដែនដីស្រុកខ្មែរងើបពីសមុទ្រមុនគេគឺខេត្តតកែវកលែងភ្នំបយ៉ងកោព្រោះពីមុនបឋមនាងនាគហ្នឹងគឺបយ៉ងកោនឹងសក់កោបហ្នឹងកាលសំពៅនៅកលែងហ្នឹងហើយបើសិនជារកកលែងគោកហ្នឹងឃើញកោថ្វាយដល់រកឃើញកលែងហ្នឹងវាគោកវាកាលនៅតំណឹងហ្នឹងបានជាកោសក់ទៅអាដីនឹងវាដោះមុនគេខ្ពស់ទៅចេញជាភ្នំបយ៉ងកោដោះមកជួរនឹងមករហូតស្រុកអង្គរបរិយនឹងជាស្រុកចាស់ស្រុកចាស់ជាងគេអញ្ចឹងខេត្តតកែវបើយើងគិតពីអាយុត្រូវជាជីតារបស់ខេត្តព្រៃវែងអង្គណានៅខេត្តព្រៃវែងត្រូវហៅអ្នកតកែវតាពីព្រោះថាបើនិយាយពីខេត្តក៏មានអាយុកាលអញ្ចឹងដែរណាខេត្តតកែវនឹងតាគេហើយកើតមុនគេហ៎ហើយបានដោះពីអង្គរបរិយនឹងធ្លាក់រហូតទៅបាភ្នំធ្លាក់ទៅកម្ពុជាក្រមមែនអត់ខាងព្រះតាពាំងខាងរោងតម្រៃយេតដែលយើងតែងហៅថាខាងណែតៃនិញញោមញាតពុទ្ធបរិស័ទទាំងឡាយដល់តាពេលកើតមកអញ្ចឹងដែនដីស្រុកនឹងជាស្រុកចាស់ជាស្រុកបងគេជាជីតារបស់គេនឹងកាលនោះវាមានខេតគេហៅមានបរិមត្រាំងបរិមបទីដែលសបោមុនគមអោមអាមណាស់អញ្ចឹងគ្រូធ្មប់60នាក់ហើយប្រកែណាអានឹងគេប្រងបកើតតំបន់ស្វាយចាត់នៅកន្លែងហ្នឹងអញ្ចឹងទៅសង្គ្រាមចេះតែច្បាំងទៅគេមានស្ដាច់ត្រាញ់គ្រប់គ្រងដោយកន្លែងអញ្ចឹងទៅខាងបទីមួយកន្លែងខាងត្រាំងមួយកន្លែងដល់តែសម័យយើងស្ថិតនៅក្នុងដែនដីអាណានិគមនិយមបារាំងនេះគេរៀបចំរដ្ឋបាលហ្នឹងគេដើររកកន្លែងដែលត្រូវធ្វើសាលាខេត្តនិយាយពីនៅតាកែវហ្នឹងមានតាពីរអ្នកយាយតាហ្នឹងចិត្តល្អណាស់អ្នកណារោស៊ីចំនួនជួញប្រែមកពីស្រែមកពីចំការមកពីច្បារមកលក់ផលដំណាំអីនៅកន្លែងហ្នឹងយប់ប្រលប់អីចូលដេកចូលសម្រានផ្ទះគាត់ជាអ្នកមាននៅតំបន់តាកែវនេះហើយដល់ចឹងទៅគាត់ធ្វើផ្ទះធំធ្វើកន្លែងសម្រាប់អ្នកដំណើរមកស្នាក់នៅណានាមកហូបបាយហូបនឹងណានាមកសម្រាប់ងូតទឹកងូតអីងូតនឹងចឹងទៅគេអ្នកស្រុកអ្នកភូមិគេស្រឡាញ់តាយាយពីរអ្នកហ្នឹងណាស់មនុស្សដែលគេស្រឡាញ់គេចូលចិត្តគេហៅគាត់កែវហើយណាដូចជាយើងគោរពគុណពុទ្ធបថប្រសងយើងហៅគុណកែវទាំង3ដែរគេហៅលោកតាកែវលោកយាយកែវជាលោកយាយលោកតាព្រឹទ្ធាចារ្យចាស់ស្រុកប្រចាំតំបន់ហ្នឹងស្រាប់តែបរាំងហ្នឹងគេដើរមកជំនាន់រេស៊ីដង់សុពេរីយើហ្នឹងគេគ្រប់គ្រងប្រទេសយើងតាំងពីជ្រួយឥណ្ឌូចិនហ្នឹងទាំងអស់ហ្នឹងគេមករកកន្លែងធ្វើសាលាស្រុកតាយាយពីរអ្នកហ្នឹងផ្ដល់ដីឲ្យធ្វើសាលាខេត្តផ្ដល់ដីខេត្តតាកែវហ្នឹងឲ្យធ្វើសាលាខេត្តតាកែវអញ្ចឹងទៅពីជំនាន់ដើមនោះទេមិនមែនឥឡូវហ្នឹងទេណាហើយរដ្ឋបាលប្រែប្រួលយ៉ាងណាក៏មិនដឹងដែរដល់អញ្ចឹងទៅក៏បានដីនឹងធ្វើខេត្តធ្វើជាសាលាខេត្តគ្រប់គ្រងរដ្ឋបាលប្រចាំខេត្តនឹងដើម្បីនឹករលឹកដល់គាត់ជាចាស់ព្រឹទ្ធាចារ្យតំបន់នឹងផងគេក៏ហៅគាត់ដាក់ខេត្តនឹងឲ្យចំឈ្មោះគាត់តាកែវយាយកែវគឺខេត្តតាកែវហើយដល់តែយាយនោះក៏មកអន់ជាងតាបានស្រុកមួយដែរគឺស្រុកយាយកែវដែលយើងហៅថាស្រុកដូនកែវឥឡូវខ្លាចជាក្រុងដូនកែវអញ្ចឹងអានឹងគេហៅថាយាយតូចជាងតាតាមកខេតយាយទៅមកស្រុកគេឥឡូវយាយមកក្រុង
ខ្ញុំកណាចេះបានប៉ុណ្ណឹងឯងបើចង់ដឹងច្បាស់ទៅដឹកដៃយាយតាពីរអ្នកនឹងសួរទៅប្រគុណម្ចាស់សូមជ្រាបសាធុពីរោះណាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយដែលគុណថាមកពីខេត្តនឹងមានវ័យចំណាស់ជាងគេបានជាគេហៅតាយរហូតអញ្ចឹងបានជាញាតិញោមសួរដែលគុណថ្ងៃហ្នឹងមុនទៅទីស្នាយណាអាត្មាទៅទីនៅខេត្តតាកែវតាកែវដដែលអញ្ចឹងហើយហៅតាតាំងពីមិនទាន់មកដល់ម្លេះហើយកំថាតនៅនឹងអ្នកនៅស្រុកបារាំងអង់គ្លេសអាមេរិកកាំងអូស្ត្រាលីអីក៏នៅតែហៅតាកែវអញ្ចឹងដែរគាត់មានវ័យចំណាស់ជាងញាតិញោមដែលរស់នៅឯនោះដែរអញ្ចឹងហៅតាដែរខ្ញុំបករណាអបគុណណាស់ណាស់ហើយអនិតព្រះមហានរុតដែលតែងតែចាក់សាំងបន្ថែមបន្តបន្ទាប់អញ្ចឹងប៉ុណ្ណេះទៅចុះវើវើដឹកគុណម្ចាស់ទាំង4ព្រះអង្គ3ព្រះអង្គបន្តក្រោយទៀតនឹងដឹកឃើញតាអោឯងឲ្យខំមកឲ្យបោយបោយមកឡានដែរហើយស្រាប់តែមកដល់ហើយមិនបានឆ្លើយឡប់ទៅវិញនឹងវើអើយខ្មាស់យាយតារមកហើយដឹកឃើញអន់ចិត្តថាមិនបានឆ្លើយជាពិសេសដឹកគុណម្ចាស់ប៉ៃលិនណាឆ្ងាយជាងគេអញ្ចឹងទីបែបភៈងាកមកខាងប្រគុណម្ចាស់ត្បូងថ្មបបៃលិនវិញម្ដងប៉ុន្តែប៉ុននេះជាប៉ុនបច្ច័យ4បើវើញូមញូមថាអីប៉ុនគេប៉ុនបច្ច័យ4មកសួរឯណេះបន្តិចឯណោះបន្តិចដូចមិនតាន់លើប៉ុនឯងសោះញោមបករណាលសួរអនន្តាបច្ច័យ4បច្ច័យ4នឹងបានន័យថាម៉េចដែរអនន្តសមរតនី